ដៃឫសូកូនដៃឫសូឧស្ម័នផ្ទះប៉ាផ្ទះកញ្ចក់ប៉ារបស់ផ្ទះកញ្ចក់ហ្នឹងហើយកាលណាយើងប្រើអាផូស៊ីលកូនអន្តរៈដែលចេញពីផូស៊ីលព្រេងអន្តរៈហ្នឹងយើងយកមកចាក់ឡានចាក់ម៉ូតូរងឲ្យពេលវាឆេះទៅវាចេញ CO2 វាហើរទៅលើហើរទៅលើវាកកដែកពេញនឹងលើមេឃហ្នឹងហើយ CO2 វាអាក្រក់រយឆ្នាំបានអាលីទៅវិញរាប់រយឆ្នាំបើវាកកនៅហ្នឹងដល់ពេលកកហ្នឹងពលឺព្រះអាទិត្យចូលមកកូនណាពលឺព្រះអាទិត្យចាំងចូលមកឆ្លងកាត់ CO2 ហ្នឹងវាឆ្លងកាត់រួចដល់ពេលមកប៉ះផែនដីធ្វើឲ្យផែនដីក្តៅធ្វើឲ្យផ្ទះផែនដីយើងក្តៅកាលណាផ្ទះផែនដីក្តៅវាបញ្ចេញកាំរស្មីអង្ហ្វារ៉ារូត្រឡប់ទៅវិញវាផ្លាតត្រឡប់ទៅវិញអង្ហ្វារ៉ារូត្រឡប់ទៅវិញវាចងាយអង្ហ្វារ៉ារូដល់ពេលវាចេញទៅវិញវាឆ្លងកាត់អាសេអូឌឺអត់រួចឃើញទេចូលរួចដល់ពេលផ្លាតទៅវិញវាកំណៅកូនណាកំណៅវាត្រូវធ្វើឲ្យមានអង្ហ្វារ៉ារូគេហៅកាំរស្មីក្រហមផ្លាតទៅវិញតែផ្លាតទៅវិញវាប៉ះជាមួយអាសេអូឌឺវាឆ្លងកាត់សេអូឌឺអត់រួចដល់ពេលឆ្លងកាត់សេអូឌឺអត់រួចវាផ្លាតត្រឡប់មកវិញផ្លាតត្រឡប់មកវិញអញ្ចឹងផែនដីយើងទទួលកម្ដៅរហូតចូលពីព្រះអាទិត្យមករួចដល់ពេលផ្សាយទៅវិញផ្សាយអត់រួចអាផ្សាយអត់រួចហ្នឹងឯងដែលធ្វើផែនដីយើងពីមួយឆ្នាំទៅមួយឆ្នាំក្ដៅក្ដៅក្ដៅហ្នឹងអញ្ចឹងឯងដល់ពេលកាលណាក្ដៅយូរយូរទៅយ៉ាងម៉េចទី1គ្រោះរាំងស្ងួតខ្វះទឹកដំណាំដាំលែងបានកាលណាក្ដៅខ្លាំងដាំលែងបានតកោអាលីតកោនៅប៉ូលនៅប៉ូលជើងអាលីទឹកសមុទ្រឡើងទឹកសមុទ្រឡើងលិចអ่ะលិចបាទប៉ុន្តែគាត់ថាវាមិនលើលើនេះកូនវាទៅមុខទៀតរយឆ្នាំមកទៀតបាទកូនអស់គ្នាខ្ញុំនិយាយពីរឿងផ្ទះកញ្ចក់បន្តិចខ្ញុំនិយាយរឿងដូចគេហៅ green house ដូចផ្ទះកញ្ចក់ចឹងចង់និយាយឡានយើងកូនណាឡានយើងទុកចោលហាលថ្ងៃសីតុណ្ហភាពខាងក្រៅ40អង្សាសេឧទាហរណ៍ណាហើយយើងទុកឡានយើងហាលថ្ងៃបើកទ្វារឡានមកយើងចូលទៅក្នុងហ្នឹងមិនមែន50ទេកូនណាស្ដាប់ឲ្យបានពលឺខាងក្រៅកម្ដៅថ្ងៃខាងក្រៅ40ទេដាក់ឡានចោលហាលថ្ងៃយើងថាខាងក្នុង40ដែរអត់40ទេកូនណាខាងក្រៅ40ខាងក្នុងនឹងអាច50ដោយសាររឿងអីដោយសាររឿងអីអង្ហ្វារ៉ូពលឺថ្ងៃចូលពីក្នុងកញ្ចក់ចូលពីក្រៅចូលក្នុងឡានតាមកញ្ចក់ឡានយើងមិនជាកញ្ចក់ឡានយើងជាកញ្ចក់កូនណាតែពេលអាពលឺហ្នឹងវាចូលពីព្រះអាទិត្យមកចូលទៅក្នុងឡានតាមកញ្ចក់រួចបាទអាហ្នឹងគេហៅកាំនៃស្មីអ៊ុលត្រាវីអូឡេវាចូលក្នុងហ្នឹងរួចតែពេលទៅប៉ះអាពូកឡានតបាស់សាច់ឡានពូកឡានខាងក្នុងធ្វើឲ្យពូកនោះវាក្តៅហើយរបស់កាលណាក្តៅវាផ្សាយទៅវិញឯងផ្សាយគេហៅពន្លឺអង្ហ្វារ៉ូអង្ហ្វារ៉ូគឺជា CEOEO កូន CEOEO ឃើញទេមកពីអង្ហ្វារ៉ូអង់គ្លេស infrared អា infrared វាជះត្រឡប់ទៅវិញវាប៉ះកញ្ចក់ឆ្លងកាត់កញ្ចក់អត់រួចឃើញទេតែឆ្លងកាត់កញ្ចក់អត់រួចវាធ្វើម៉េចវាផ្លាតត្រឡប់មកវិញអញ្ចឹងវានៅក្នុងឡានហ្នឹងបាទផ្លាតទៅផ្លាតមកនៅក្នុងឡានកម្ដៅអាពីក្រៅគេចូលហ่ะពីក្រៅចូលរួចទៅវិញដល់ពេលវាទៅជាអង្ហ្វារ៉ូផ្លាតទៅផ្លាតមកនៅក្នុងឡានហ្នឹង
ចឹងបានសីតនភាពខាងក្រៅ40ណាយើងយកឡានដាក់ហាលថ្ងៃសីតនភាពជុំវិញឡាន40កម្ដៅថ្ងៃ40ក្នុងនឹងបែប60 70ហ៎ចូលលើចង់ឲ្យលួយសិក្សាជាមួយ E School Cambodia ធានាថាបងប្អូនប្រឡងជាប់បាក់ឌុប 100% E School Cambodia ផ្ដល់នូវចំណេះចំណាញចំណូល